សេចក្តីប្រកាសព័ត៌មានរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនមានកិត្តិយសសូមជម្រាបជូនជនរួមជាតិនិងសាធារណជនជាតិអន្តរជាតិទាំងអស់ឲ្យបានជ្រាបថាគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC ភាគីកម្ពុជាបានបញ្ជូនកំណត់ទូតជាថ្មីម្ដងទៀតកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2026ទៅគណៈកម្មការ JBC ភាគីថៃដែលមានខ្លឹមសារដូចខាងក្រោម 1. ស្នើចាត់បញ្ជូនក្រុមវាស់វែងចម្រុះ JST នៃភាគីទាំងពីរចុះលើដីជាក់ស្ដែងនៅកាលបរិច្ឆេទសមស្របណាមួយចន្លោះពីថ្ងៃទី1ដល់ថ្ងៃទី7ខែមិនិនាឆ្នាំ2026ដើម្បីបន្តអនុវត្តការងារបោះបង្គោលបណ្ដោះអាសន្ននៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនលេខ42ដល់47ស្ថិតនៅភូមិសាស្ត្រភូមិជោគជ័យនិងភូមិព្រៃច័ន្ទស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនិងនៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនលេខ52ដល់59ស្ថិតក្នុងភូមិសាស្ត្រស្រុកកំរៀងខេត្តបាត់ដំបងព្រមទាំងសាងសង់ឡើងវិញនៅបង្គោលព្រំដែនចំនួន15តាមគំរូដើមបង្គោលចំនួនបារាំងនៅទីតាំងដើមដែលភាគីទាំងពីរបានឯកភាពគ្នា 2. ស្នើចាត់បញ្ជូនក្រុមវាស់វែងចម្រុះនៃភាគីទាំងពីរដើម្បីចុះវាស់វែងនិងបោះបង្គោលបណ្ដោះអាសន្ននៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនលេខ33ដល់37តំបន់បឹងត្រកួនតំបន់ច្រកទ្វារព្រំដែនអន្តរជាតិថ្មដាឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់តំបន់ព្រំដែនអូភ្លុកដំរីឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់តំបន់ព្រំដែនច1ឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់និងតំបន់ព្រំដែនផ្សេងទៀតនៅកាលបរិច្ឆេទសមស្របណាមួយចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី15ខែមិនិនាឆ្នាំ2026 3. ស្នើចាត់បញ្ជូនក្រុមវាស់វែងចម្រុះនៃភាគីទាំងពីរដើម្បីចុះវាស់វែងនឹងខណ្ឌសីមាលើដីជាក់ស្ដែងនៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនដែលបានឯកភាពគ្នាខ្សែព្រំដែនដើរតាមផ្លូវទឹកនិងខ្សែព្រំដែនជាបន្ទាត់ត្រង់នៅកាលបរិច្ឆេទសមស្របណាមួយចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី15ខែមិនិនាឆ្នាំ2026ដោយអនុវត្តតាមស្មារតីនៃកំណត់ហេតុកិច្ចប្រជុំលើកទី6របស់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជាថៃថៃកម្ពុជាចុះថ្ងៃទី15ខែមិថុនាឆ្នាំ2025នៅរាជធានីភ្នំពេញ 4. ស្នើឲ្យមានការរៀបចំកិច្ចប្រជុំក្រុមប្រតិបត្តិការ OG កម្ពុជាថៃលើកទី12និងកិច្ចប្រជុំអនុគណៈកម្មការបច្ចេកទេសចម្រុះព្រំដែនកម្ពុជាថៃលើកទី5នៅអំឡុងសប្តាហ៍ទី1ខែមិនិនាឆ្នាំ2026និងកិច្ចប្រជុំពិសេសរបស់គណៈកម្មការ JBC នៃភាគីទាំងពីរនៅអំឡុងសប្តាហ៍ទី2ខែមិនិនាឆ្នាំ2026 5. គណៈកម្មការ JBC ភាគីកម្ពុជាបានតវ៉ាប្រឆាំងយ៉ាងដាច់អហង្ការទៅនឹងសកម្មភាពឈ្លានពាននិងកាន់កាប់ទឹកដីកម្ពុជាដោយខុសច្បាប់របស់យោធាថៃព្រមទាំងការបន្តធ្វើសកម្មភាពរំលោភបំពានលើបូរណភាពទឹកដីនិងអធិបតេយ្យកម្ពុជាដោយបង្ហោះដ្រូនរាយលួសបន្លាដាក់ទូកុងតឺន័រដោតទង់ជាតិថៃជីកប្រឡាយសាងសង់ផ្លូវនិងលេនដ្ឋានបដូរឈ្មោះផ្លូវជាតិលេខ58របស់កម្ពុជាសកម្មភាពកែប្រែបរិស្ថានព្រំដែននៅតំបន់ប្រាសាទតាមាន់និងប្រាសាទព្រះវិហារឈូសឆាយបំផ្លិចបំផ្លាញលំនៅឋាននិងទ្រព្យសម្បត្តិប្រជាពលរដ្ឋកម្ពុជានិងហាមឃាត់មិនឲ្យប្រជាពលរដ្ឋកម្ពុជាវិលត្រឡប់ចូលទៅរស់នៅក្នុងលំនៅឋានរបស់ពួកគេវិញសកម្មភាពទាំងអស់នេះគឺជាការរំលោភយ៉ាងធ្ងន់ធ្ងរលើច្បាប់អន្តរជាតិធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញអាស៊ាន MOU ឆ្នាំ2000កំណត់ហេតុកិច្ចប្រជុំរបស់គណៈកម្មការ JBC និងកិច្ចព្រមព្រៀងទាំងឡាយដែលភាគីទាំងពីរបានឯកភាពគ្នានាពេលកន្លងមកជាពិសេសរំលោភលើសមត្ថកិច្ចរបស់គណៈកម្មការ JBC ឆ្លៀតក្នុងឱកាសនេះរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនសូមបញ្ជាក់ជូនសារជាថ្មីដល់ជនរួមជាតិនិងសាធារណជនជាតិអន្តរជាតិទាំងអស់ឲ្យបានជ្រាបថាគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជាប្រកាន់ជំហរយ៉ាងម៉ឺងម៉ាត់ក្នុងការការពារខ្សែព្រំដែនអន្តរជាតិកម្ពុជាថៃដែលបន្សល់ទុកដោយគណៈកម្មការព្រំដែនឥណ្ឌូចិនសៀមដោយគោរពគោលការណ៍ច្បាប់អន្តរជាតិគោលការណ៍ខ្សែព្រំដែនមិនកែប្រែគោរពអនុសញ្ញាសន្ធិសញ្ញាបារាំងសៀមផែនទីនិងកំណត់ហេតុបោះបង្គោលព្រំដែនរបស់គណៈកម្មការបោះបង្គោលព្រំដែនឥណ្ឌូចិនសៀមព្រមទាំងកិច្ចព្រមព្រៀងនិងឯកសារពាក់ព័ន្ធនានាដែលភាគីទាំងពីរបានឯកភាពគ្នានាពេលកន្លងមកក្នុងន័យនេះគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជា
និងបន្តអនុវត្តការងារវាស់វែងនិងខណ្ឌសីមាព្រំដែនឲ្យបានឆាប់បំផុតជាមួយគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC ថៃដើម្បីសម្រេចបាននូវសន្តិភាពយូរអង្វែងតាមបណ្ដោយព្រំដែននិងមិនទទួលស្គាល់នៅការកែប្រែខ្សែព្រំដែនណាមួយដែលកើតចេញពីការប្រាស្រ័យកម្លាំងរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនសូមអំពាវនាវដល់ជនរួមជាតិនិងសាធារណជនទាំងអស់មេត្តាជឿទុកចិត្តលើរាជរដ្ឋាភិបាលកម្ពុជានិងគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជាដែលជានិច្ចកាលតែងប្រកាន់ខ្ជាប់នៅមនសិការវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់បំផុតដោយតម្កល់ឧត្តមប្រយោជន៍ជាតិជាធំជាពិសេសការការពារបូរណភាពទឹកដីនិងអធិបតេយ្យជាតិសេចក្តីដូចបានជម្រាបនិងបញ្ជាក់ជូនខាងលើសូមជនរួមជាតិនិងសាធារណជនទាំងអស់ជ្រាបជាព័ត៌មាន